បាទជម្រាបសួរហ្នឹងហើយខ្ញុំគ្រូផលសំណាងថ្ងៃនេះត្រូវនឹងថ្ងៃសុក្របាទថ្ងៃនឹងថ្ងៃសុក្រមកឡាយរាសីជូនប្រចាំថ្ងៃនឹងដែលមានលាភជោគជ័យខ្លាំងមាន7ឆ្នាំនៅក្នុងថ្ងៃនឹងបាទថ្ងៃនឹងថ្ងៃទី31ណាថ្ងៃ31ថ្ងៃនឹងត្រូវនឹងថ្ងៃសុក្របាទថ្ងៃសុក្រទី31តើឆ្នាំទាំង7នៅក្នុងថ្ងៃនឹងនឹងមានលាភជោគជ័យសិរីសួស្តីនឹងកើតមានសម្រាប់អស់លោកប្រុសលោកស្រីដោយសារថ្ងៃនេះអត់ទាន់បានសរសេរអក្សរវិរុទ្ធទេអញ្ចឹងថ្ងៃនេះសម្រាប់អស់លោកប្រុសស្រីដែលដំណើរទៅលេងទីចិត្តទីឆ្ងាយដែលមានលាភទាំង7ឆ្នាំសម្រាប់ឆ្នាំទាំង12នៅក្នុងថ្ងៃនឹងបាទថ្ងៃនេះថ្ងៃសុក្រទី31ខែ10ពីឆ្នាំ2021ស្អែកចូលដល់ខែថ្មីហើយណាបាទអញ្ចឹងសម្រាប់អស់លោកប្រុសលោកស្រីអ្នកដែលដើរលេងឬមួយយ៉ាងណានោះឆ្នាំដែលមានលាភសម្រាប់អស់លោកប្រុសស្រីដឹងតែមានងើហេងហើយហើយសម្រាប់លោកអ្នករាល់ថ្ងៃបាទសម្រាប់ប្រុសចង់ប្រាសាយដែរតិចសម្រាប់លោកអ្នករាល់ថ្ងៃដែលខ្ញុំឡាយវាស័យជូនប្រចាំថ្ងៃដែលអស់លោកដែលមានយោអនឡើងហើយនឹងកន្ទុយលេខនឹងគឺយកទៅសិក្សាមើលទៅណាបាទមិនបាច់ចាំខ្ញុំប្រាប់ទៀតទេប៉ុន្តែខ្ញុំមិនអោជាកន្ទុយទេតែអោទៅជានៅក្នុងយោអនសម្រាប់ឡើងឆ្នាំទាំង7នឹងយកទៅរាវនឹងឲ្យហើយជំរាបសួរនឹងឲ្យអស់លោកប្រុសលោកស្រីទាំងអស់គ្នាដែលនៅពីមុខផងនេះស្នាមញញឹមទាំងព្រឹកដើម្បីសិរីសួស្តីថ្ងៃនេះថ្ងៃ31សង្ឃឹមថាអស់លោកប្រុសលោកស្រីដើរលេងបាទទៅដើរលេងឬមួយទៅឆ្លងឆ្នាំឆ្លងអីហ្នឹងឆ្នាំទាំង7ហ្នឹងគឺនឹងមានសិរីសួស្តីហើយណាអស់លោកប្រុសស្រីណានឹងអស់លោកប្រុសស្រីនឹងឲ្យហើយខ្ញុំឡាយរីស័យជូនប្រចាំថ្ងៃនៅក្នុងផេក2គ្រូទាយលំដាប់ VIP និងផេកគ្រូផលសំណាងនៅក្នុង YouTube បាទម្ដង3ណាអស់លោកប្រុសស្រីចឹងហើយហើយឥឡូវហ្នឹងបាទផ្ដល់ស្នាមញញឹមទៀតហើយសម្រាប់សេរីសួស្តីសម្រាប់អស់លោកប្រុសលោកស្រីនៅក្នុងខែថ្មីខែ1ចិត្តចូលមកដល់ហើយហើយចាប់ពីស្អែកតើខ្ញុំនឹងឡាយសម្រាប់តើឆ្នាំ2022នឹងយោអូនអស់លោកប្រុសលោកស្រីឆ្នាំណាដែលយោអូនឡើងហើយឆ្នាំណាដែលយោអូនធ្លាក់ឬមួយក៏យ៉ាងណានឹងចាំទស្សនាចាប់ពីស្អែកទៅតែឥឡូវនឹងខ្ញុំមើលរាសីប្រចាំថ្ងៃនឹងឆ្នាំទាំង12ប្រចាំថ្ងៃទីណាស្ដាប់ឲ្យតន់អស់លោកប្រុសលោកស្រីគេលោ Channel YouTube យកទៅកាត់ទៅដាក់ទៅលី5ថ្ងៃទៀតមើលខុសអត់មែនទេគឺប្រចាំថ្ងៃនឹងតែម្ដងដោយសារថ្ងៃនឹងខ្ញុំអត់តន់បានសរសេរបាទសរសេរអសរនៅពីលើនឹងអញ្ចឹងតេកមកឡាយពុបយកតែម្ដងពុរិសារវល់អញ្ចឹងសង្ឃឹមថាសុខសប្បាយសម្រាប់អស់លោកប្រុសស្រីនឹងចែករំលែកតគ្នាទៅហើយឆ្នាំទាំង7នៅក្នុងថ្ងៃនឹងតើតម្រូវបានទៅដល់អស់លោកប្រុសស្រីឆ្នាំណាបាទបើសិនជាឆ្នាំរបស់អស់លោកប្រុសលោកស្រីមិនបានរៀបរាប់ទេគឺមិនមែនអស់សង្ឃឹមទេគ្រាន់តែអាជីវកម្មកិច្ចការងាររកស៊ីឬមួយគេហៅថាលក់ដូរនឹងវាបានដែរមិនមែនអត់ទេតែគ្រាន់តែឆ្នាំដែលយោនឡើងមាន7នឹងអ្នកដែលផ្សងសំណាងអ្នកដែលអីស្អីគេអស់លោកប្រុសស្រីដែលមានចំនួនដែលថាចង់បានកន្ទុយលេខផ្សងសំណាងអីចឹងទៅគឺយកទៅរាវទៅវាអាចត្រូវដែរពីតែមានសំណាងហើយយោនឡើងចពុបជើងគូមានលៀបតែបើសិនជាមិនមានយោអូនមិនមានសំណាងទេរាវក៏អត់មានលៀបដែរសម្រាប់អស់លោកប្រុសស្រីណាបាទជំរាបសួរបាទជំរាបសួរពីចង្ងាយអញ្ចឹងឥឡូវនេះកុំអោយសុំទោសណាសកអញ្ចឹងឥឡូវកុំអោយបលាយពីលវេលាយូបលាយពីលវេលាវែងស្ដាប់ដូចតទៅសម្រាប់ឆ្នាំមាន7ហ្នឹងមាន4ឡើងខ្ពស់ត្រដែតសំទោសមាន3ល្អជាមជ្ឈុំសម្រាប់អស់លោកប្រុសស្រីណាបាទឥឡូវស្ដាប់ដូចតទៅឆ្នាំទី1គឺឆ្នាំជូតសម្រាប់ថ្ងៃនឹងទីណាស្ដាប់ឲ្យតាន់អស់លោកប្រុសលោកស្រីខ្ញុំមើលរាសីប្រចាំថ្ងៃសុក្រទី31ខែ12ឆ្នាំ2021ទៀតគឡូច្រឡំថ្ងៃអញ្ចឹងឆ្នាំទី1តម្រូវទៅលើឆ្នាំជូតបាទសម្រាប់ឆ្នាំជូតថ្ងៃនេះល្អជាមជ្ឈមរាល់កិច្ចការងាររកស៊ីវិនិយោគនាំចេញធ្វើឲ្យនឹងអាចបានផលល្អបង្គួរសម្រាប់អស់លោកប្រុសលោកស្រីអ្នកដែលឆ្នាំជូតនៅក្នុងថ្ងៃនេះឃើញថាល្អប្រសើរជាទីគាប់ចិត្តដែរសម្រាប់អស់លោកប្រុសលោកស្រីនៅឆ្នាំជូត
ឥឡូវទី2ឆ្នាំឆ្លូវថ្ងៃនេះឆ្នាំឆ្លូវខ្ពស់ត្រដែតរាល់កិច្ចការងាររកស៊ីឬមួយធ្វើអ្វីការណាត់ជួបមានលៀបដែតទឹកសម្រាប់ឲ្យលោកប្រុសស្រីឆ្នាំឆ្លូវថ្ងៃនេះឃើញថាខ្ពស់ត្រដែតធ្វើអ្វីនឹងអាចបានផលលុយចូលពេញដៃពេញហាងសម្រាប់ឲ្យលោកប្រុសស្រីប្រចាំថ្ងៃនឹងតែម្ដងសម្រាប់ឆ្នាំឆ្លូវអញ្ចឹងរូតរះធ្វើទៅណាអ្វីដែលមិនបានសម្រេចនឹងបានសម្រេចនៅក្នុងថ្ងៃនឹងសម្រាប់ឆ្នាំឆ្លូវទី2ទី3ឆ្នាំខាលបាទឆ្នាំខាលថ្ងៃនេះល្អជាមធ្យមរាល់កិច្ចការងារ50 60 70% នឹងអាចបានផលល្អប្រសើរសម្រាប់អស់លោកប្រុសលោកស្រីនៅក្នុងថ្ងៃនេះឃើញថាល្អដោយសពមួយដង 70% នឹងអាចបានផលល្អគួរជាទីគាប់ចិត្តសម្រាប់អស់លោកប្រុសលោកស្រីឆ្នាំខាលបាទទី4បាទទី4ថ្ងៃនេះឆ្នាំថោះបាទសម្រាប់ឆ្នាំថោះថ្ងៃនេះខ្ពស់ត្រដែតរាល់កិច្ចការងាររកស៊ីធ្វើអ្វីក៏ដោយដំណើរចិត្តដំណើរឆ្ងាយនឹងអាចបានផលល្អប្រសើរការណាត់ជួបមេត្រីមេត្រាស្នេហាលោកតូចលោកធំនឹងអាចបានប្រមូលផ្ដុំបុណ្យស័កធ្វើអ្វីនឹងអាចបានផលលៀបចូលពេញដៃចូលដល់ហាងសម្រាប់អស់លោកប្រុសស្រីនៅក្នុងឆ្នាំថោះទី4 បាទសម្រាប់ទី5នៅក្នុងថ្ងៃនេះមានឆ្នាំវកបាទសម្រាប់ឆ្នាំវកថ្ងៃនេះក៏ខ្ពស់ដដែលទៀតដែរបាទម្សិលមិញក៏ខ្ពស់ថ្ងៃនេះក៏ខ្ពស់ទៀតឆ្នាំវកត្រូវតែមានលៀបជោគជ័យសម្រាប់អស់លោកប្រុសស្រីអាជីវកម្មខ្នាតតូចខ្នាតធំឬមួយក៏ធ្វើឲ្យតែងតែបានផលប្រយោជន៍សម្រាប់អស់លោកប្រុសស្រីលៀបចូលពេញដៃចូលពេញហាងសម្រាប់ថ្ងៃនេះការណាត់ជួបធ្វើឲ្យនឹងអាចបានផលល្អជាទីគាប់ចិត្តសម្រាប់ឆ្នាំវកថ្ងៃនេះឃើញថាខ្ពស់ដដែលបាទឆ្នាំទី6បាទឆ្នាំទី6គឺឆ្នាំរកកាបាទឆ្នាំរកកាថ្ងៃនេះក៏ខ្ពស់ទៅដែររាល់កិច្ចការងាររកស៊ីធ្វើអ្វីការណាត់ជួបមេត្រីមេត្រាស្នេហាលោកតូចលោកធំលក់ដូរអាជីវកម្មលៀបដែរទឹកកើតមានសម្រាប់អស់លោកប្រុសស្រីប្រចាំនៅក្នុងថ្ងៃនឹងធ្វើអ្វីនឹងអាចបានផលល្អជាទីពេញចិត្តសម្រាប់អស់លោកប្រុសស្រីដែរឆ្នាំរកកាបាទថ្ងៃនឹងណាបាទទី7បាទទី7គឺឆ្នាំកោបាទសម្រាប់ឆ្នាំកោថ្ងៃនេះឃើញតែខ្ពស់ត្រដែតដែរហើយឆ្នាំទី7គឺឆ្នាំកោកោក៏ខ្ពស់ត្រដែតរាល់កិច្ចការងាររកស៊ីធ្វើអ្វីគឺការស្អុះស្អាប់មួម៉ងមួម៉ៅក្តៅក្រហាយទាំងប្រមាណនឹងអាចរំសាយទៅព្រោះថ្ងៃនឹងឃើញលទ្ធផលជាផ្លែផ្កាធ្វើអ្វីពីមុនមកនៅក្នុងថ្ងៃនេះនឹងអាចបានល្អប្រសើរសម្រាប់អស់លោកប្រុសស្រីឆ្នាំកោក៏ខ្ពស់ត្រដែតដែរអញ្ចឹងឆ្នាំទាំង7ដែលខ្ញុំគូផលសំណាងបានរៀបរាប់មកចប់មុននឹងបញ្ចប់ក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីសម្រាប់អស់លោកប្រុសលោកស្រីដែលដើរលេងនៅគេហៅថាឆ្លងឆ្នាំសកលហ្នឹងសូមឲ្យមានសិរីសួស្តីសុខទាំងទៅសុខទាំងមកធ្វើអ្វីដែលល្អល្អប្រសើរនៅក្នុងក្រុមគ្រួសារស្នាមញញឹមដើម្បីសិរីសួស្តីឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីនៃឆ្នាំសកលនេះសូមឲ្យមានសំណាងទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាណាបាទ